អ្នកបងប្អូនមើលសាច់វាឆ្អិនល្អហើយស្បែកត្រប់យើងវិញគឺទុនល្មើយហើយពេលវាយើងលើកយកទៅអ្នកស្រក់ជាតិខ្លាញ់ចេញពីត្រប់ជាតិត្រប់យើងវាមានប្រេងណាបងប្អូនហើយនឹងសាច់ជ្រូកយើងនេះគឺត្រូវគ្នាខ្លាំងមែនតើយើងស្រូបជាមួយទឹកស៊ីអ៊ីវនិងប្រេងល្ងទៀតមកកាន់តែឆ្ងាញ់តែបងប្អូនថ្ងៃនេះគឺនឹកឃើញចង់ញ៉ាំត្រប់ចំហុយជាមួយនឹងសាច់ជ្រូកចិញ្ច្រាំណាបងប្អូនយើងចិញ្ច្រាំសាច់ជ្រូកភ្ជាប់ជាមួយនឹងត្រប់យើងចាហើយខ្ញុំទិញត្រប់បាន1គីឡូជាងហើយសាច់ជ្រូកគឺខ្ញុំទិញសាច់កាត់ចុះបាន7គីឡូដែរចាឥឡូវខ្ញុំរៀបចំដាក់វាលាងសម្អាតមុខម្ហូបយើងមានតែប៉ុណ្ណឹងទេបងប្អូនប៉ុន្តែនៅខាងមុខនេះខ្ញុំនេះគឺចេកកមួនខ្ញុំធ្លាប់បង្ហាញបងប្អូនទាំងអស់គ្នាហើយខ្ញុំអត់នៅផ្ទះមកវិញប៉ាខ្ញុំគាត់យកមកទុកឲ្យចេកកមួនមកកញ្ឆែងហើយនឹងលហុងប៉ាខ្ញុំក៏ដាំខ្លួនឯងដែរបងប្អូនចា3ហ្មងហើយលហុងនេះធំហ្នឹងពេលវាទុំគឺយើងញ៉ាំបន្លែផ្លែឈើធម្មជាតិទេល្អបងប្អូនហើយយើងមានហើយយើងទុកញ៉ាំចាឥឡូវនេះគឺងាកមកធ្វើម្ហូបយើងវិញខ្ញុំលាងសាច់ជ្រូកសិនសាច់ជ្រូកនេះយើងប្រើសាច់កាត់ចុះក៏បានសាច់ជ្រូក3ជាន់ក៏បានតែក្មេងៗកូនខ្ញុំអីគាត់អត់ចេះញ៉ាំខ្លាញ់ទេអញ្ចឹងខ្ញុំយកកាត់ចុះហើយយើងក៏អត់ធ្វើទាំងអស់ដែរបងប្អូនខ្ញុំធ្វើខ្លះហើយទុកខ្លះប្រឡាក់ខ្ញុំហាន់ខ្លះប្រឡាក់សិនសាច់ប្រឡាក់ជាប់ស្បែកនឹងខ្លាញ់តិចតិចនេះសាច់យើងទុកចិញ្ច្រាំខ្ចប់សល់ប៉ុន្មានគឺខ្ញុំប្រឡាក់សម្រាប់សាច់ជ្រូកខ្ញុំប្រឡាក់ចូលចិត្តរាងក្រាស់បន្តិចពេលដែលយើងញ៉ាំទៅវាអត់សូវស្វិតរឹងណាបងប្អូនទៅណាអើនទៅតាមប្តីហ្នឹងនេះធ្វើសាច់ជ្រូកខ្ចប់ជាមួយអីគេត្រប់អត់ចូលលេងសិនអូនមិញបើខាងបងដែរតាវាមិនខោទៅលេងចាថាឲ្យដល់បាយកាត់ហ្នឹងដូចដៃលើហើយសាច់ជ្រូកយើងបានគេចិញ្ច្រាំរួចហើយឥឡូវនេះខ្ញុំងាកមកហាន់ត្រប់យើងហាន់ប្រទះវាមូលហើយស្ដើងល្មមកុំក្រាស់ពេកណាបងប្អូនទិញយកមកច្រើនបើយើងញ៉ាំមិនអស់ទេប៉ុន្តែយើងចង់ញ៉ាំជ្រូកប្រហុកចំហុយឬក៏ទឹកគ្រឿងអីយើងទុកវាទៀតទៅហាន់តែកន្លែងណាធំស្រួលខ្ចប់នេះទុកជៀនចំហុយប្រហុកអូខេបន្ទាប់មកទៀតគឺខ្ញុំដាក់អំបិលត្រាំវាត្រាំអំបិលតិច
បន្តមកទៀតខ្ញុំចាប់ផ្ដើមហាន់ស្លឹកខ្ទឹមយើងលាយជាមួយនឹងសាច់យើងឲ្យហើយដាក់ខ្ទឹមចូលខ្ញុំដាក់ស្ករចូលបន្តិចតបមកទៀតគឺខ្ញុំដាក់ម្រេចចូលចាម្រេចនេះយើងដាក់តិចច្រើនតាមចំណង់ចំណូលចិត្តខ្ញុំដាក់មកល្មមឲ្យបងប្អូនយកជាតិឈ្ងុយខ្លាចក្មេងគាត់ញ៉ាំអត់កើតតបមកទៀតខ្ញុំថែមទឹកត្រីបន្តិចទឹកត្រីប្រហែលជាកន្លះស្ព្រីហើយខ្ញុំថែមអំបិលបន្តិចឡំណាបងប្អូនជាចុងក្រោយខ្ញុំដាក់ប៊ីចេងថែមបន្តិចហើយយើងគូសពងទាដាក់មកគ្រាប់អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះសាច់ខ្ញុំក៏បានលាយគ្រឿងរួចរាល់ហើយយើងងាកទៅបង្កាត់ភ្លើងម្ដងកូនแมวមកហើយចាកូននិយាយសួរអត់យកកូនแมวមកហ៎លុតភ្លើងសួរមកចាកូននិយាយសួរដេតនោះសួរបងនិយាយសួរម៉ាពេលដែលខ្ញុំទៅទិញម្ហូបជាច្រើនម្ហូបយើងធ្វើអត់អស់គឺឆ្នៃបានមួយមុខទៀតពេលខ្លះយើងមនុស្សចាស់ញ៉ាំម្ហូបនឹងបានក្មេងគាត់ញ៉ាំអត់បានទេអញ្ចឹងគឺយើងប្រឡាក់សាច់ទៅបានអាំងឬក៏ចៀនឲ្យគាត់ញ៉ាំបាយបានម៉ោងនេះម៉ោង5ហើយបងប្អូនកូនគាត់ចេញពីរៀនមកហើយអញ្ចឹងធ្វើរៀងលឿនដែរថាបានគាត់ញ៉ាំបាយហើយថ្ងៃនេះមានមេឃភ្លៀងមេឃភ្លៀងខ្លាំងណាស់នៅភូមិខ្ញុំបងប្អូនតែមកដល់ផ្ទះខ្ញុំអត់ទៅភ្លៀងមកកណាត់ពីភូមិខ្ញុំទៅកើតភ្លៀងខ្លាំងហើយមកខ្ញុំនេះអលឹមល្មមតាមរាយទឹកយើងក៏ចិត្តពុះឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមខ្ចប់ក្របយើងដាក់ថាសទុកចំហុយយកមកបងប្អូនគៀបវាសិនឲ្យវាជាប់គ្នាសិន
សម្រាប់សាច់ដែលយើងយកមកខ្ចប់ហ្នឹងគឺយើងកិនវាម៉ត់ល្អបងប្អូនហើយយើងខ្ចប់វាពេលយើងត្រាំទឹកអំបិលយើងយើងទុនខ្ចប់វាហើយយើងកល់វាខាងបែបនេះដើម្បីឲ្យវាក្តោបចូលគ្នាបន្តិចទេពេលយើងយកចំហុយទៅវាមានរូបរាងវាក្តោបវាអត់លាតដាងចាហេចាអញ្ចឹងខ្ញុំខ្ចប់មួយខ្ញុំកល់មួយហើយបើយើងចង់ឲ្យសាច់យើងស្អិតល្អទៀតជាប់ល្អទៀតយើងដាក់ម្សៅឆាបងប្អូនដាក់ម្សៅឆាទៅវាសាច់យើងវាស្អិតជាមួយគ្នាអញ្ចឹងទៅវាមើលទៅចំណងចាតែខ្ញុំអត់បានដាក់ម្សៅឆាខ្ញុំដាក់ទៅតាមទៀមមកគាត់ព្រោះយើងមានអត់មានក៏បានដែរអត់អីទេនេះបងប្អូនត្រប់យើងគឺយើងខ្ចប់សាច់ជ្រូកហើយក្តោបវាបន្តិចដាក់ប៉ិតជាមួយគ្នាបែបនេះមើលទៅវារៀងក្តោបស្អាតណាចាហើយខ្ញុំធ្វើវានៅសល់តែបន្តិចទៀតទេធ្វើវាអត់គឺរៀបរាល់ហើយយើងយកទៅចំហុយទឹកយើងបានពុះល្មមហើយយើងដាក់ចំហុយយកហ្មងបងប្អូនប្រហែលជា5នាទីយើងមើលវាម្ដងចាវាឆាប់ឆ្អិននេះដោយសារយើងខ្ចប់វាស្ដើងដែរបងប្អូនហើយចំហាយទឹកពុះខ្លាំងប្រហែលជា5-10នាទីអាចឆ្អិនដែរជាមួយយើងមើលជាក់ស្ដែងវ៉ាវឆ្អិនល្អហើយបងប្អូនតែចង់ភ្លក់មួយសិនចង់ដឹងរសជាតិវាបែបណាអូត្រប់យើងឡើងឆ្អិនឡើងផុយល្អហ្មងណាឈ្ងុយគ្រឿងអត់ទៅប្រៃបងប្អូនញ៉ាំក្លិនវារសជាតិវាស្តៀងឌីមសាំហើយត្រប់យើងវិញឡើងអាឡមផុយល្អអញ្ចឹងយើងធ្វើទឹកជ្រលក់បែបឌីមសាំមានទឹកស៊ីអ៊ីវមានទឹកប្រេងល្ងបន្តិចជ្រលក់មកឆ្ងាញ់ខ្លាំងមែនតើចាឥឡូវនេះខ្ញុំលើកចាញ់ខ្ញុំទុកឲ្យចុះត្រជាក់បន្តិចចាំយើងយកចាញ់តើបងប្អូនចូលរួមញ៉ាំបាយជាមួយនឹងខ្ញុំសម្រាប់ត្រប់យើងវិញណាផុយឡើងអាឡមបងប្អូនឆ្ងាញ់ខ្លាំងមែនតើម្ហូបនេះម្ហូបបែបចិនណាបងប្អូនរសជាតិគេក៏អត់ដិតដែរត្រប់យើងឡើងអាឡមហ្មងផុយ15នាទីបងប្អូនឆ្អិនល្អ
nè con nè mình ơi chạy đi tỏ tôm mà sao chán mình nhá ai mình nhà hao nhá mà là hiện thông thì mà nhà bài mình cần Ngành khăn á bông phượng nhắm tới lại mọt đó để sang nhâm ọt cái chém sẽ chụp bấy cho ăn nhắm tới với ọt tờ loan mà này nhập bông phượng một sạch bia cho ăn là o hai cho bay trọp dương với nhá cứ tuân là mơi hai pv dương được ra tới nĩa sọ chiết khăn chanh với chiết trọp dương á vì miền pre nhá bông phượng hai năng sạch chụp dương nè cứ thử khi khăn mình tên nhưng sụp cho mùi tắc sĩ yêu năng pre là ngó tiết máu căn là ngành